ជ្រៅអូយអូយមកផោកង់អូយអូយមកផ្លាក់គេបងណែមកផ្លាក់សុទ្ធតែមាស អូយសិតតែវាណោះ អូយអីល្អអីល្អម្លឹងម្លឹងបងបងគិតដូចខ្ញុំអត់ គិតស្អី បែកគ្នាមួយឆ្នាំសោះមានលុយទិញឡាន ហូចខ្ចីគេ ឬក៏ជួគេ អឺហ្នឹងហើយ មកចង់នឹងច្បាំងមិនសូមចាស់គេឪឈប់ គេចាប់ផ្ដើមថតហើយកាមេរ៉ារ៉ូ3 2 1 and action ឡានហ្នឹងខ្ចីគេមែន ជុំសំនួរញាក់សាច់ឡានថ្មីខ្លាញ់គោ brand ពីអាមេរិកដែលម៉ែខ្ញុំស្រឡាញ់ ហា ប្រេនពីអាមេរិក បាទវិញ វ៉ាវឡានហ្នឹងបងមលុះឬទិញដាច់ ជុំនៅមានរឿងសំនួរនឹងទៀតមីងមីងមកឡងមកសំនួរនឹងទេ ឃ្លាតែមួយម៉ាត់ទៅអូខេ ទិញដាច់ ទិញណា ក្មួយរូបរាងស្អាតបាតរាងសង្ហាដូចជាក្មួយយើងជិះឡានធំវាមិនសម មិនសមមិនមីងឡាន pick up ខ្ពស់សង្ហាមានអំណាចដូចជាខ្ញុំអញ្ចឹងណាចុះមីងមីងអស់សំនួរនៅ ចុះក្មួយមាន ឈប់សិនរឿងគូសកលអ្នកភូមិដូចយើងហ្នឹងมันបាច់សួរឯងហួសសម័យ គេសម្ភារមួយនេះហ៎សេពេចគាត់ថាអត់តន់ចប់ទេមើលទៅហ៎បាត់អស់លេងចឹងសន្មតថាចប់ហើយណាមីងមីង និយាយពីថាស្អាតសង្ហាអានោះអាមាសហើយអានេះអាសង្ហាអាសង្ហាកូនពៅម៉ែ អេហើយសេពេចម្នាក់នេះឡើងជាកូនបើម៉ែទៀតហើយហ៎កូនប្រុសម៉ែបកែដល់ហើយរឿងសំលុយតែទោះថងថាអន់ហកូនផ្សារមួយម៉ែត្របាន អើហែងកើតបានរកកូនប្រសាឲ្យម៉ែហ៎ ម៉ែកូនផ្សារមិនចេះតែយកយកណែម៉ែអូស្រួលស្រួលម៉ែ អឺ ម៉ែ ម៉ែ ម៉ែតាណា អន់ម៉ែងល់បាត់និយាយលេងសោះហ្នឹងណាលើសម៉េះ ម៉ែអូយខំឆេងឆាប់ចាម៉ែ កុំមកប៉ះចាស់ស្រាប់ហើយ ម៉ែខែនថាប្រញាប់ទៅដឹកម៉ែអេម៉ែទៅណាអេជួយហងម៉ែម៉ែនឹងអង្គុយនេះក្តៅណាស់ម៉ែលក់ទៅអង្គុយលក់លំទៅចេះអត់ណៅម៉ែណលួងមិនបាត់ណែម៉ែហើយម៉ែទៅណាទៀតហើយម៉ែអូយម៉ែខ្ញុំដឹងថាឡាននេះម៉ែចូលចិត្តហ่ะហើយ brand របស់អាមេរិកបើកូនភាសាវិញខ្ញុំមិនដឹងថារកបែបម៉េចឲ្យម៉ែស្រឡាញ់ទេនេះ ឃើញទេគេថាចាស់ចាស់បើខឹងរឿងអីមួយត្រូវតែយកឲ្យបានហើយមិនមិនសាក់គិតនាំម៉ែជីដើរលេងជុំវិញមកភូមិមើលគីឡូគាត់បាត់ខឹង ល្អមែនតាម៉ែហើយទៅណាទៀតហើយអាយ៉ាម៉ែនៅក្នុងឡានស្រាប់ហ្មងអញ្ចឹងចាំកូននាំម៉ែជិះទៅដើរលេងក្នុងភូមិមើលកូនកំបងគេហ្មងពេញចិត្តមួយណាកូនញ៉ែមួយហ្នឹងមិនដែរម៉ែ ហត់ម៉េះចេញឡានហ្នឹង មកគុយមកមួយកូនមកអេណែគុយនេះអេមីងមកតាំងកា អត់មានសុំទៅដែរគឺមីងនេះអូយចង់ចង់ជីសាពូកនេះអូយវាទុនអត់ទេនេះវាស្រួលកូន បាទ អូយ តោះមកមើល reaction ម៉ែនិងមីងមីងទាំងអស់គ្នាថាម៉េចដែរ ម៉ែ អឺ មីងឆាប់ ចា មីងស៊ី ចា កុំភ្លេច rate ឲ្យផងណា OK ម៉ែ rate ឲ្យតឡានទេបើអាមាស អូយខាងក្រោយនេះធំទលាយហើយអង្គុយអត់មានទើសជើងអីបន្តិចសោះបោះមកឯងអង្គុយនឹងទើសចង្អៀតជើងអីអត់ ទើសស្អីនេះនៅសល់បែកកន្លះម៉ែត្រទៅឃើញអត់ អូ នេះនេះនេះហើយជាពិសេសក្នុងឡានណាអូគឺទៅចាក់ឲ្យស្រាប់បងដូចនៅលើតកអញ្ចឹងទៅចាក់ខ្លាំងណាស់ណា ហ្នឹងហើយ ហើយតែទៅចាក់ដែរអូន ចាក់តា អូអញ្ចឹងហ៎ចាក់ណា ជាក់លងជាក់ឡើងចង់លងានេះ ទៅចាក់ដូចលើខំលើតកអញ្ចឹងមើលថ្ងៃក្តៅប៉ុណ្ណឹងនេះឡងចាំងចង់ខ្វក់ភ្នែកនៅទៅចាក់ឃើញអត់ ទៅជាក់ អូទៅចាក់ បង ហ៎ ខ្ញុំកាលមុនពីក្មេងណាឃើញអាមាសថាក្មេងអត់កំណើតតានឹងពីឥឡូវមានកំណើតរបស់គេ ឯងថាចឹងមែនអឺនិយាយត្រូវគ្នាម៉ាច់បងក៏ថាវាអត់កំណើតដែរ ដូចគ្នាដែរអូយ៉ាប់ហ่ะ ណែកុំចេះតែថាឲ្យក្មួយចឹងកាលពីតូចនោះវាផ្សេងតែឥឡូវធំឡើងនេះវាផ្សឹងអូនឯងឃើញឯងគេមកស្រុកម្ដងនេះគេមិនធ្វើឲ្យម៉ែគេខកអំណងទេមែនទេក្មួយ បាទមីង ឡាអើយទៅខាងកូនធ្វើអីធ្វើចិត្តតិចតិចដូចជាសិនតិចក្នុងឡាននេះតិចស្រាប់ហ្មងណាណាមីងមើលទៅឡាននេះធំណាធំទលាណាមើលនេះផ្ទប់អីវ៉ាន់បានរាប់តោនណាដឹកអីវ៉ាន់បានចេះតិចទេ គិតចឹងដែរតាមីងមើលទៅស្រួលជិះអត់ទលាក់ ហ្នឹង ចាំមើលដល់ពេលចូលឆ្នាំហើយចាំខ្ញុំនាំមីងទៅចការស្វាយហ្មង មែនទេមីងទៅដែរណាគួយណា សុបាយទៀតហើយបានជិះឡានជិះឡានជា តោះដល់វាឲ្យ rate ហើយ ស្រួលជិះធំទលាយមិនទើសជើងមីងឲ្យ10លើ10 មកជួយជាមួយនឹងអ្នកបន្ទាប់ តិចខ្លាំងតិចមែនតើអញ្ចឹងមីងក៏ឲ្យ10លើ10ដែរ ឥឡូវហ្នឹងដល់វិញស្ដាច់ងរបស់យើងហើយ ស្អាតឆ្លាតហើយសង្ហាដូចកូនម៉ែនេះ take care ម៉ែសាហាវមកឲ្យ10លើ10ប៉ុន្តែអាកូនខិលរបស់ម៉ែណាម៉ែមិនរ៉េតឲ្យទេតែម៉ែឈប់ខឹងឯងហើយ ចាសូមអរគុណ ម៉ែស្មាឆ្នាំហ្នឹងផ្ទះយើងស្ងាត់ហើយតា ណាតឲ្យផ្ទះស្ងាត់ទេម៉ែ ពីណាទុកឲ្យម៉ែកំព្រានៅផ្ទះម្នាក់ឯងជឿហ៎ ពួកកូនឯងមិនដឹងអត់ថាម៉ែហ្នឹងអង្គុយបន់ឲ្យតែមានបន់ទៀនឬក៏ចូលឆ្នាំអីទេ បានឃើញមុខពួកកូនកូនមកជុំគ្នាម៉ែនៅផ្ទះរាល់ថ្ងៃនឹកពួកកូនកូនខ្លាំងណាស់ណាបន់ឲ្យតែមានចូលឆ្នាំឬក៏ប្រជុំអីមកបានកូនមកលេងផ្ទះកំដរម៉ែគ្រាន់ស្ដាប់ម៉ែនេះជេរព្រឹកជេរងាច ម៉ែពួកកូនមកអត់តា ដោយសារថ្ងៃមុនម៉ែខលទៅកូនឯងហើយកូនឯងថាអីជាប់រវល់អីណាម៉ែគ្រាន់តែលឺធ្លាក់ថ្លើមក្តុកម៉ែចេះគិតថាកូនអើយស្រួលកូនខឹងម៉ែស្អប់ម៉ែធុញម៉ែដែលល្អូព្រឹកល្អូល្ងាចហើយបានកូនអត់ចង់មកលេងស្រុកហ្នឹងណា អូអូហូយចិត្តច្រើនណាស់ណាកូនមិនថាអត់មកណាតែសារតែកូនរវល់បន្តិចហ្នឹងណាអត់អាចមកបានភ្លាមភ្លាមចាំអាស័យពេជ្រនេះមកមួយគ្នាហ្នឹងណាម៉ែ ចាម៉ែក៏ប៉ុន្តែនៅភ្នំពេញហត់ហើយណាម៉ែដល់ពេលបានមកដល់ផ្ទះអញ្ចឹងបានឃើញម៉ែហើយបានអោបម៉ែបែបនេះកូនកក់ក្ដៅខ្លាំងណាស់ហើយបាត់អស់ពីផារ៉ាលីងហ្មង ហើយកូននឹកម៉ែនឹកសលេងម៉ែល្អដាក់កូនជាពិសេសនឹកពេលម៉ែជេរកូនកោកកោកហ្មង ជេរពីនេះជេរពីនោះឲ្យតែឃើញកូនដឹងតែជេរកូនហ្មងហើយនឹកម្ហូបម៉ែម៉ែធ្វើឲ្យកូនញ៉ាំឆ្ងាញ់ឆ្ងាញ់ហើយជាពិសេសនឹកពេលដែលយើងអោបគ្នាជុំគ្នាបែបនេះ កូនអត់ឲ្យនៅសុខសុខមិននិយាយឲ្យម៉ែយំទៀតអី អូក្មេងតូច ម៉ែសុំបួងសួងឲ្យទេវតាឆ្នាំថ្មីតាមថែសារកូនទាំងពីរឲ្យសុខសប្បាយណាកូនណា បាទ ថ្ងៃជួបជុំដ៏រីករាយបំផុតគឺជាការជួបជុំសើចសប្បាយនៅក្នុងក្រុមគ្រួសារ